មកទាំងអស់គ្នាឥឡូវយើងមកស្គាល់ពីឈ្មោះផ្សារនៅក្នុងទីក្រុងភ្នំពេញចាខាងក្រោមនេះខ្ញុំលើកមកចំនួន6ផ្សារសិនព្រោះចំនួន6ផ្សារនេះគឺភាគច្រើនគឺចិនគាត់អាសាប្រើជាងគេចាអញ្ចឹងចំពោះពាក្យទី1ផ្សារដេប៉ូចិនគេហៅថា沙利波市场沙利波市场ចាផ្សារដេប៉ូចាពាក្យទី2ផ្សារច្បារអំពៅចិនគេហៅថា铁桥头市场铁桥头市场ចាផ្សារច្បារអំពៅចំពោះពាក្យទី3ផ្សារធំថ្មីចាចិនគេហៅថា中央市场中央市场ចាផ្សារធំថ្មីចាឬក៏យើងហៅកាត់ផ្សារថ្មីហ្នឹងណាចាចំពោះពាក្យទី4ចាផ្សារអូឬស័យចាផ្សារអូអស័យយើងហ្នឹងដែលពីច្រើនចិនគាត់ក៏ទៅញឹកដែរគាត់ត្រូវទៅញវ៉ាន់នៅហ្នឹងណាចាអញ្ចឹងចិនគេហៅថាអ៊ូយ៉ាស៊ីស៊ឺឆាងអ៊ូយ៉ាស៊ីស៊ឺឆាងចាផ្សារអូឬស័យចាចំពោះពាក្យទី5ចាផ្សារទួលតំពងចាផ្សារចិត្តផ្ទះខ្ញុំតែម្ដងចាអញ្ចឹងចិនគេហៅថាឡោស៊ឺស៊ឺឆាងឡោស៊ឺស៊ឺឆាងចាផ្សារទួលតំពងចាចំពោះពាក្យទី6ពាក្យចុងក្រោយចាផ្សារអូឡាំពិកចាផ្សារនេះក៏ចិនគាត់ទៅញឹកដែរណាគាត់ត្រូវទៅញវ៉ាន់នៅហ្នឹងចាអូខេអញ្ចឹងចិនគេហៅថាអូលីនភីខស៊ឺឆាងអូលីនភីខស៊ឺឆាងចាផ្សារអូឡាំពិកចាអញ្ចឹងសម្រាប់មួយដែលគាត់ត្រូវការកំងម៉ាខូឡាជែនចាដែលជាផលិតផលកូនខ្មែរចាជាមួយនឹងត្រាំដូចថ្មីតាមពុជស្វាចាអាចឆាតមកពួកខ្ញុំបានចាឬក៏ឆាតទៅ page ជីវីបានអរគុណច្រើន